ចាប់អារម្មណ៍ឬនេត្រាខ្ញុំអន់យ៉ាងនេះក្បែរកាយរូបនារីគ្រប់មេលីទើបតែអីលើកើតអារម្មណ៍ស្នេហាចិត្តចាប់ផ្ដើមកំព្រីទីរកអ្នកថៃពេលបុកពេលកំណត់ឲ្យជួបគូគប់ជារូបថ្លៃមិនដាល់គិតស្រមៃថាឈរណៃឡើយទេវតាជួយផងជប់អន់ទាំងបានលោកស្រីងុយទឹកដោះខ្លួនឲ្យហើយមិនមិនអរគុណលោកស្រីព្រមទៅអរគុណលោកស្រីរៀបការចូលមកនៅផ្ទះយើងហើយក៏ចាត់ទុកដូចជាកូនជាចៅយើងដែរនៅហៅលោកស្រីដល់ណាទៀតចាអ្នកបាយត្រីចអូជំរាបសួរលោកស្រីបាទជំរាបសួរយ៉ាងម៉េចហើយចំនួនចំនួនរបស់ខ្ញុំបានខ្លះដល់ជាមួយបន្តិចចូលខាងលោកផាត់យ៉ាងវិញខាងខ្ញុំក៏ត្រូវលួនបានល្អដែរខ្ញុំពិតជាសប្បាយចិត្តណាស់ដែលអ្នកទាំងអស់គ្នាមកចូលរួមកម្មវិធីរបស់ខ្ញុំបាទលោកម្ចាស់អបអរសាទរកាលាតំណែងថ្មីរបស់លោកមន្ត្រីបាទអរគុណច្រើនអញ្ចឹងអ្នកទាំងអស់គ្នារកកន្លែងអង្គុយសិនចុះណាខាងនេះអីបាទលោកចាស់បាទលោកបាទអ្នកទាំងអស់គ្នារកកន្លែងគួរសមទៅណាមិនលើកដៃសំពះទេអីអូឬក៏នាងការប្តីហើយឡើងត្រនំខ្ពស់ផ្លិចកំណើតខ្លួនឯងកាលពីមុនជំរាបសួរអ្នកមីងថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសំណោះរីករាយណាស់ដែលអ្នកទាំងអស់គ្នាបានមកចូលរួមកម្មវិធីរបស់ខ្ញុំចឹងថ្ងៃនេះបងប្អូនគ្នាសុទ្ធតែជាអ្នកមានមុខមានមាត់ហើយគឺជាអ្នកចំនួនមកពីគ្រប់បែបទាំងអស់មានអ្នកខ្លះជាអ្នកចំនួនជើងចាស់អ្នកខ្លះជាអ្នកចំនួនជើងថ្មីហើយដូចជាអ្នកចំនួនធរាជហើយថ្ងៃនេះគេបាននាំភរិយាដ៏ស្រស់ស្អាតរបស់គេមកមើលទៅគឺពិតជាដូចពាក្យគេនិយាយមែនរាជនេះពិតជាមានសម្រស់ស្រស់ស្អាតដាច់គេពិតមែនតែទោះតែម្យ៉ាងទោះតែប្តីនេះមិនទាន់រីកចម្រើនក្នុងដៃនៅមុខចំនួនបានជាប្រពន្ធនេះរាល់តែមានប្រាក់ពាក់ជាប់ខ្លួនមកចូលរួមកម្មវិធីដ៏ធំនេះមិនបាននឹងគេអូយបើសិនជាក្មួយណាមានគ្រឿងអលង្ការពាក់ពិតមែនណាធ្វើឲ្យសម្រស់របស់ក្មួយនេះពិតជាស្រស់ស្អាតខ្លាំងជាងនេះមិនខានណាបងប្អូនធរាជមីងនិយាយត្រូវតែក្មួយ
អ្នកមីងនិយាយពិតជាត្រូវណាស់គ្រាន់តែថាប្រពន្ធខ្ញុំស្អាតស្រាប់ទោះជាគ្មានគ្រឿងលម្អលើខ្លួនក៏ដោយក៏ប្រពន្ធខ្ញុំនៅតែស្អាតដដែលមែនហើយចុះស្អាតទៅចុះស្អាតជុំប្តីខ្ញុំនិយាយត្រូវមែនមនុស្សខ្លះមានមាសមានប្រាក់ពាក់ពេញខ្លួនប៉ុន្តែបើអតចរិយាមារយាទមិនល្អទេគ្រឿងលម្អទាំងនោះក៏គ្មានតម្លៃអីដែរមែនតើលោកស្រីបរវីគីសុងបងគីសុងបងធ្វើដំណើរមកឲ្យផ្លូវឆ្ងាយអញ្ចឹងបញ្ញាសស្រប់បើហាសឹងតើចាំនិយាយគ្នាបន្តទៀតណាអ្នកទាំងអស់គ្នាពេលនេះខ្ញុំគិតថាគឺដល់ពេលដែលកម្មវិធីចាប់ផ្ដើមហើយខ្ញុំសូមអរគុណម្ដងទៀតដល់វត្តមានអ្នកទាំងអស់គ្នានៅថ្ងៃនេះដែលអ្នកទាំងអស់គ្នាបានមកចូលរួមក្នុងកម្មវិធីឡើងយុស័ករបស់លោកម្ចាស់ខ្ញុំលោកម្ចាស់វិញខ្ញុំនឹងនិយាយនៅពេលនេះតាមពិតទៅខ្ញុំមិនមែនជាម្ចាស់កម្មវិធីនេះទេកម្មវិធីនៅថ្ងៃនេះគឺខ្ញុំរៀបចំឡើងដើម្បីលោកម្ចាស់ដែលគាត់បានឡើងយុស័កជាលោកអង្ញាអញ្ចឹងសូមអ្នកទាំងអស់គ្នាក្រោកឈរឡើងដើម្បីអបអរសាទរដល់លោកម្ចាស់លោកម្ចាស់របស់ខ្ញុំគឺលោកអញ្ញាណរិនលោកម្ចាស់សូមស្វាគមន៍អ្នករាល់គ្នាសូមទូផងដែលធ្វើមានការភ័ន្តច្រឡំបន្តិចបើសារតែខ្ញុំមានការរវល់មុខជំនួយរបស់ខ្ញុំនៅក្រៅស្រុកទៅបានជាខ្ញុំគ្មានពេលគ្រប់គ្រាន់រស់នៅក្នុងស្រុករបស់យើងឆ្លៀតពេលនេះខ្ញុំបានធ្វើឲ្យមានការចាប់អារម្មណ៍បន្តិចទៅលោកពូលោកស្ថាបនិកម្នាក់នោះខ្ញុំទៅជាមានអារម្មណ៍ថាធ្លាប់ជួបគាត់នៅកន្លែងណាពីមុនមកត្រូវឯងមានចាំរឿងការដប់ឆ្នាំមុនអត់ឪពុករបស់ឯងគឺបានយកសូត្រទៅលួចគាត់ហើយនៅពេលដែលគាត់ត្រឡប់មកវិញក៏ត្រូវបានចោលប្លន់សម្លាប់បាត់មុខគាត់មួយរយៈមិននឹកស្មានថាគាត់ឡើងងារជាអង្គការទៅអូនេះជាកូនរបស់លោកហូនណាបាទបងនេះជាកូនប្រុសរបស់ខ្ញុំឈ្មោះធីរាជពងយកគេដើរតាមនេះដើម្បីឲ្យគេរៀនធ្វើមុខជំនួយហ្នឹងឯងចាំបានហើយខ្ញុំចាំបានហើយលោកអញ្ចឹងដូចតែអ្នកទាំងអស់គ្នាបានស្គាល់លោកម្ចាស់ហើយសូមអ្នកទាំងអស់គ្នាស្រស់ស្រូបអាហារពេលល្ងាចបាទសូមអញ្ជើញសូមអញ្ជើញលោកម្ចាស់បាទសូមអញ្ជើញអ
ងគេសោបងមកធ្វើអីនៅហ្នឹងអត់មានអីផងចុះអូនខ្ញុំមករកបងនឹងនេះខ្ញុំខ្លាចបងនឹងអន់ចិត្តនឹងសម្ដីរបស់អ្នកម៉ែបងកុំខឹងនឹងអ្នកម៉ែណាអូនមិនបាច់បារម្ភទេសម្ដីរបស់អ្នកម៉ែអូនបងមិនទុកក្នុងចិត្តទេមិនប៉ុណ្ណឹងបងសុំទៅហើយអញ្ចឹងល្អហើយមើលអីណាហូបអត់ថ្ងៃនេះសំណាងម្ល៉េះមកកម្មវិធីលោកអញ្ញាជួបហ្វ្រីស្អាតម្ដងទាំងពីរមកនេះថាអារម្មណ៍ល្អឥឡូវអស់អារម្មណ៍លេងតោះអូនចូលយ៉ាខ្ញុំធ្វើឲ្យនេះអារម្មណ៍មិនល្អឯងណ៎ណ៎ណ៎អញ្ចឹងទៅផឹកមួយខ្ញុំអារម្មណ៍ល្អវិញឯងតោះទៅទៅបងអារម្មណ៍ភ្លេចនេះលេងដៃយ៉ាងម៉េចចង់បែកក្បាលហូរឈាមស្រះហាមម៉ែឲ្យមកជួយឯងមកទៅបងព្រៃនេះខ្ញុំអូទៅពីក្បាលដែរមកអុយកុំញ៉ាំអុយទៅមកទៅចង់ទៅស្អីនឹងអើកជាគេអាយហេតុបាយជាផោះហេបានហើយអ្នកប្រុសសំងខាទៅទេចាប់តោះអើរាប់អស់លេងគេសោគេសោមអីទេខ្ញុំអីទេសំណាងហើយអ្នកឯងមកជួយតនបានគេសោមអីគឺល្អវាយ៉ាងម៉េចអាយនៅមិនទាន់អស់អាឡៃនឹងគ្នាទៀតបានជាមកចាប់ដៃចាប់ជើងគ្នានៅកន្លែងស្ងាត់អញ្ចឹងនេះលោកឈួតទេអីមិនធ្វើអញ្ចឹងហេតុអីមកខ្ញុំថាយវាមិនបានតាមឋានៈវាជាកាចេះគេណារូបរាងអាយវាសមហើយតែគេមិនឲ្យចូលរួមកម្មវិធីទើបអាយមកតង់ទៀមប្រពន្ធគេអញ្ចឹងបងធារាចអ வை ដែលបងឃើញមិនប៉ិតទេនេះបងឯងមកជួយខ្ញុំនៅបងកិសោះណាហើយសម្ដីរបស់បងក៏ដូចគ្នាដែរបងមិនគួរនិយាយស្ដីបែបហ្នឹងដល់បងឯងទេបងក៏មិនចង់និយាយបែងឆ្ងាយដែរបងសូមចាវាក៏ដឹងដែរថាគេមានប្តីរួចទៅហើយនៅកន្លែងធំតោះមានមនុស្សច្រើនអញ្ចឹងវាគួរណាតែយល់មិនមែននៅក្នុងផ្ទះបាយទេណាអូនបងរាចវាមិនដូចបងគិតទេគេថាមនុស្សកុំមើលគេមនុស្សចង់នៅក្នុងសាច់ថាបងមើលមិនឃើញទេចាំបើថ្ងៃណាមួយបងអានគាត់មានឱកាសបានទិញរ៉ូស៊ីមានមុខមានមាត់ពេលនោះបងរៀបដូចគិតចឹងទេអត់អូនសូមយ៉ាគិតវែងឆ្ងាយពេកដែរមនុស្សឋានៈដូចជាវានេះគ្មានថ្ងៃបានខ្ពស់នឹងគេទេអញ្ចឹងគេនៅតែកញ្ចក់គេអស់មួយជីវិតអញ្ចឹងគ្រេចមកវានៅតែធ្វើបែបហ្នឹងនេះបងហួរហេតុពេកហើយណាបងមិនហួរហេតុទេបងសរញ៉ានេះម៉ែខំតែតាមរកកូនមិនក៏កូនមកនៅទីនេះវិញណាតោះឆាប់ចូលទៅក្នុងកម្មវិធីវិញទៅកន្លែងនេះមិនស័ក្តិសមនឹងកូនមកទេThank you.
លោកម្ចាស់លោកម្ចាស់ចង់ទៅទទួលនាងរចនាទេឬក៏ខ្ញុំអាចទៅធ្វើជំនួសលោកម្ចាស់ក៏បានលោកម្ចាស់លោកម្ចាស់នៅទីនេះទេខ្ញុំខំទៅដើររកលោកម្ចាស់លោកសិទ្ធិពងមិនតន់ត្រឡប់ទៅវិញទេអខ្ញុំមានការចង់និយាយជាមួយនឹងលោកម្ចាស់បន្តិចអញ្ចឹងហើយបានជាខ្ញុំមិនតន់ត្រឡប់ទៅវិញហ្នឹងលោកម្ចាស់លោកម្ចាស់នៅចាំខ្ញុំបានទេកាលពីជាង10ឆ្នាំមុនខ្ញុំបាទឈ្មោះពងជាឈ្មោះរកស៊ីចំនួនសោតជាមួយនឹងលោកម្ចាស់កោតថាលោកនៅហ៊ានរំលឹករឿង10ឆ្នាំមុនបានទៀតថ្ងៃនេះខ្ញុំពិតជាមានបុណ្យវាសនាណាស់ដែលបានជួបលោកអង្ញានរិនហើយពួកយើងនៅជុំគ្នាបែបនេះក៏ជាថ្ងៃដែលពិសេសវិសាលបំផុតដែរនិយាយបែបនេះក៏ត្រូវដែរខ្ញុំមកទីនេះហើយក៏មិនដឹងថាតើពេលណាខ្ញុំនឹងអាចត្រឡប់មកទីនេះម្ដងទៀតដែរព្រោះអីខ្ញុំមានភារកិច្ចច្រើនដើម្បីបន្តទៀតបើបែបនោះលោកអង្ញាច្បាស់ជាហត់នឿយព្រោះនឹងត្រូវចេញចូលស្រុកនេះញឹកញាប់លោកអង្ញាពេលវេលាបានកន្លងទៅជាង10ឆ្នាំហើយអ្វីៗក៏វាប្រែប្រួលដែរតែលោកអកញ្ញានៅតែងប់ងល់នឹងរឿងការងារនិងចំនួនលោកអកញ្ញាពិតជាមនុស្សដ៏កម្រណាស់វាត្រូវតែអញ្ចឹងហើយលោកម្ចាស់ពេលវេលាអាចប្រែប្រួលសូម្បីតែធម្មជាតិតែចិត្តអាត្មានិយមលោភលន់របស់មនុស្សខ្លះมันអាចប្រែប្រួលបានទេអស់លោកអញ្ញានរិនគេនេះគឺជាធិរាជជាកូនប្រុសរបស់លោកបងវិជ័យអ្នកដែលធ្វើចំនួនជាមួយលោកកាលពីជាង10ឆ្នាំមុននោះជម្រាបសួរលោកអញ្ញាគេហ្នឹងឯងគឺជាក្មេងកាលពី10ឆ្នាំមុនបាទលោកអញ្ញាខ្ញុំនេះពិតជាចាប់មែនមើលគ្នាឯងមិនស្គាល់អឺវាមិនចម្លែកអីទេលោកម្ចាស់ព្រោះអីពេលវេលាវាកន្លងទៅជាង10ឆ្នាំហើយលោកម្ចាស់មិនចាំក៏វាមិនចម្លែកដែរតែវាជារឿងគួរសោកស្ដាយនៅពេលដែលលោកបងជ័យត្រឡប់មកវិញក៏ត្រូវចោលប្លន់សម្លាប់ហើយពេលនេះជំនួយរបស់ធរាជក៏រៀងខ្វះខាតបន្តិចបន្តួចនោះក៏ដោយសារតែពេលនោះលោកឪពុកខ្ញុំរាប់អានមនុស្សខុសខ្លួនឯងប្រាប់រងជំនួយជំនួសឪពុកម្បានមកបន្ទប់គេពិតជាចោមស៊ីតឬក៏វាមិនពិតឬក៏លោកកំពុងតែសារភាពប្រាប់ខ្លួនឯងឲ្យខ្ញុំសុំទោសលោកអង្ញាដែលខ្ញុំមិនបានដឹងថាលោកត្រឡប់មកវិញទៅមិនបានត្រៀមអីយកមកជូនមិនអីទេខ្ញុំមកលោកនេះខ្ញុំគ្មានបំណងប្រាប់អ្នកណាទេព្រោះអីកុំឲ្យបងប្អូនយើងពិបាកស្វែងរករបស់របរមកជូនខ្ញុំណាមួយខ្ញុំមិននឹកស្មានថាបានមកជួបមិត្តដែលរកស៊ីជាមួយគ្នាតាំងពីជំនាន់មុនខ្ញុំពិតជាសប្បាយចិត្តមែនទែនបានលោកអង្គញា
ៅនាងសូយ៉ាអ្នកនាងអញ្ជើញមកមានការអីហ៎គឺខ្ញុំមករកបងអូអញ្ចឹងអ្នកនាងអញ្ជើញអង្គុយសិនមកបងអែមនេះបងនៃគិតរឿងការពីយុគមិញទៀតត្រូវអត់ខ្ញុំបានគិតរឿងអស់ទៅនឹងទៅអ្នកនាងព្រោះមនុស្សដូចជាខ្ញុំគ្មានពេលមកអង្គុយគិតវែងឆ្ងាយរឿងអស់ទៅនឹងទេធ្វើការថ្ងៃនេះដើម្បីបានបាយហូបថ្ងៃស្អែកក៏ធ្វើការបន្តតែប៉ុណ្្នឹងឯងវាគ្មានប្រយោជន៍អីពិតមែនជួនកាលសំដីបងធីរាជបច្ចុប្បន្នធ្ងន់ពិបាកទទួលយកខ្លាំងណាស់តែតាំងពីតូចមកគាត់ខ្លាំងបានតែសំដីបងក៏ដឹងដែរជួនកាលគាត់ជាមនុស្សដែលចិត្តល្អតែយើងនឹកស្មានមិនដល់ក៏ថាបានការពិតទៅការប្រយុទ្ធមិញអ្នកនាងមិនគួរនិយាយការពារខ្ញុំទេព្រោះមនុស្សដូចជាខ្ញុំវាដូចជាគេនិយាយមែនសម្រាប់គេមានវណ្ណៈខ្ពង់ខ្ពស់គេមិនធ្វើអ្វីសោះក៏មិនមានបញ្ហាដែរតែសម្រាប់មនុស្សដូចជាខ្ញុំនេះទោះខំរហូតដល់អស់ពីខ្លួនទីក៏វានៅតែប៉ុណ្្នឹងបងមិនគួរនិយាយមើលងាយសមត្ថភាពខ្លួនឯងពេកទេបើយើងខិតខំប្រឹងប្រែងថ្ងៃណាមួយផលនោះនឹងហត់មកឲ្យយើងវិញខ្ញុំនិយាយការពារបងក៏ព្រោះតែខ្ញុំជឿជាក់លើបងជួនកាលយើងនឹកស្មានមិនដល់ថ្ងៃមុខបងអាចនឹងមានឱកាសមានសមត្ថភាពប្រកួតប្រជែងនឹងបងធីរីវិញក៏ថាបានមនុស្សដូចជាខ្ញុំហ្នឹងឯងដែលមានសមត្ថភាពទៅប្រកួតប្រជែងជាមួយគេបានរូបរាងប្រព័ន្ធគឺស្អាតស័ក្តិសមបំផុតហើយរូបរាងដូចជាខ្ញុំហ្នឹងឯងនាងស្អាតគឺខ្ញុំចង់បាននេះថាអាននេះគឺស្អាតខ្ញុំទៅតែកាត់អាមនុស្សប្រុសថ្មីមួយតែមិនតាន់ដឹងថាត្រូវនៅណាទេបងជួយលួតខ្ញុំបន្តិចមកអាវរបស់អ្នកនាងស្អាតណាខ្លួនប្រាណរបស់ខ្ញុំវាបលាក់សិតទៅយើងអស់ទៅហើយខ្ញុំគិតថានាំទៅបលាក់អាវរបស់អ្នកនាងទេអ្នកនាងទៅរកអ្នកផ្សេងលួតជំនួសទៅមិនអីទេបងមកបលាក់ចាំខ្ញុំលួតទៅសម្អាតវិញបាទអ្នកនាងគឺឡោអឡៃណែនេះចាគឺឡោអឡៃនេះអ្នកនាងអ
ល្អណាស់នេះត្រូវម៉ាច់នឹងបងតែម្ដងអញ្ចឹងខ្ញុំជូនអានេះឲ្យតបងចាស់ខ្ញុំមើលទៅអារបស់អ្នកនាងវាមានតម្លៃថ្លៃណាស់វាមិនស័ក្តិសមនឹងមនុស្សវណ្ណៈទូទាបដូចខ្ញុំទេអ្នកនាងខ្ញុំមិនហ៊ានទទួលយកទេអ្នកនាងបងទទួលអានេះទុកចាស់នេះខ្ញុំជូនបងដែលចេញពីចិត្តបងក៏ដឹងដែរថាខ្ញុំមិនងាយនឹងកាត់អានអត់ណាទេក្រៅពីលោកពុកជាទីស្រឡាញ់របស់ខ្ញុំចង់មិនបានជាអ្នកនាងឲ្យអាននេះមកខ្ញុំបងគិតមើលខ្លួនឯងទៅខ្ញុំទៅសិនអីនេះហើយបងទៅទូឯងទុកចាំណែលីងមិនគេយកសោតបោកមួយកណាត់អញ្ចឹងខូចសាច់សោតអស់ហើយណាអត់ដឹងខ្យល់អីទេមិនចេះមើលទេអីនេះកណាត់ខ្ញុំបោកហ่ะកណាត់សោតនេះខ្ញុំដាក់ហាលតាប៉ះមើលមិនស្ងួតនាងនឹងហើយមានមើលពីណាទៀតអូយ៉ាងម៉េចលោកជាប់ចិត្តខ្ញុំតាំងពីម្សិលមិញហ៎មុខឯឡើងដូចប្រគួយគិតថាខ្ញុំស្រឡាញ់នាងអីសម័យខ្ពស់ពេកហើយចោះមកក្រុមហ៎មុខលោកដូចតកែចឹងតែតែណាក៏ទៅទៅរាល់ថ្ងៃនោះអត់មានអីធ្វើទេបានចម្រោះរឿងខ្ញុំរាល់ថ្ងៃនេះត្រូវហើយខ្ញុំជួយចិត្តឆ្លួនចឹងចង់យ៉ាងម៉េចទោះខ្ញុំធ្វើយ៉ាងម៉េចក៏មិនដូចអាមុខងាប់ប្រុសស្នេហ៍នាងដែរស្លាញ់វាខ្លាំងណាស់អីនឹកវាខ្លាំងណាស់អីបានកាន់ជើងវាសម្បើមណាស់យុគមិញប្រហែលតែដឹងតើតើណាក៏ទៅទៅឃើញមុខអស់អារម្មណ៍ហាកណាត់តែម្ដងនៅធ្វើការនឹងហ៎ណានីងចង់ទៅណាការងារនៅផ្ទះបាយច្រើនណាស់ចោះទៅភ្លាមយីលោកនេះស្អីក៏រឿងច្រើនម្ល៉េះបើកភ្នែកឡើងចេះឆ្លោះគ្នាតកើតកូនកេសរ
្លៀកបំពាក់ដល់អ្នកម៉ែឲ្យខ្ញុំខ្ចីថ្ងៃមុននោះខ្ញុំបានសម្អាតហើយដាក់ហាលឲ្យហើយចាំពេលស្ងួតចាំខ្ញុំយកមកជូនអ្នកម៉ែវិញណាមិនបាច់ទេឯងទុកប្រើការចុះណាចាត់ទុកថាជាចំនួនម្ដាយក្មេងជូនកូនប្រសាទៅចុះចាអ្នកម៉ែចំណាយរឿងស្នេហ៍អូស្នេហ៍សំប្រហែលជាខ្ញុំភ្លេចនៅប៉ាចាខ្ញុំភ្លេចនៅកន្លែងដែរបោសម្លៀកបំពាក់ហ្នឹងហើយអ្នកម៉ែចាំខ្ញុំទៅយកវិញណាអ្នកម៉ែស្នៀតសក់ដែរអ្នកម៉ែឲ្យប្រហែលច្បាស់ហើយមើលទៅទើបនិយាយថាភ្លេចនៅនេះភ្លេចនៅនោះរៀនមើលគេក្នុងផ្លូវល្អខ្លះមើលកូនអ្នកម៉ែមិនបានទៅកាន់ជើងនឹងទៅវិញយ៉ាងម៉េចហើយអាណាស្នៀតសក់ម៉ែយើងខ្ញុំទុកនៅកន្លែងនេះច្បាស់ណាស់តែឥឡូវវារកមិនឃើញវាងកំលែងល្បិចកោជាមួយយើងច្រើនពេកឆាប់យកវាចេញមកល្បិចកោស្អីលោកបើខ្ញុំទុកនៅទីនេះហ្នឹងឥឡូវរកមិនឃើញខ្ញុំធ្វើយ៉ាងម៉េចឬមួយក៏នាងលួចយកទៅឲ្យប្រុសស្នេហ៍នឹងទៅដឹងណែកុំមិនចេះរកលេសចោលខ្ញុំវិញណាលោកក៏ឃើញណាថាខ្ញុំនៅផ្ទះវិញមួយថ្ងៃហើយយើងមិនខ្វល់ទេនាងធ្វើបានយើងត្រូវតែសងអូណែមនុស្សពេញមកផ្ទះជនកាយគេដើរទៅដើរមកឃើញគេយកទុកឲ្យផងក៏មិនដឹងឬក៏មានអ្នកណាផ្សេងគេមកលួចផងក៏ថាបានដែរណែនាងកុំចេះតែដើរចោតគេតែប្រេះតែប្រាស់អ្នកនៅផ្ទះនេះគ្មានពីណាគេថ្លើមធំហ៊ានលួចទេក្រៅតែពីនាងម៉េចក៏លោកទុកចិត្តគេម្ល៉េះណែហើយពួកគេមកសួរទៅបើលោកខ្ញុំរកគ្រប់វិធីអស់ហើយបើរកមិនឃើញបានយើងនឹងហៅគេមកសួរតែបើរកមិនឃើញនាងជាអ្នកសងដែនដែនបានអ្នកប្រុសអាយតាហៅអ្នកបម្រើទាំងអស់អាយតាជុំគ្នាទៅរោងដំបានមែនរឿងធ្វើតាមយើងទៅបានអ្នកប្រុសមកលឿនបងលឿនតិចមកអ្នកប្រុសគឺខ្ញុំបាននាំពួកគាត់មកគ្រប់គ្នាហើយទេអ្នកទាំងអស់គ្នាឆាប់ប្រាប់យើងទៅមើលថាអ្នកណាជាអ្នកលួចស្នៀតសក់សារភាពឥឡូវនេះប្រសើរជាងយើងតាមតាន់នាងណយឯងបានយកអត់នឹងអត់ទេអ៊ំខ្ញុំមិនបានធ្វើទេខ្ញុំនៅចក្រានបាយជាមួយអ៊ំតាប
្រហែលជាពួករងតម្បាញហើយអ្នកយកខ្ញុំមកបានយកអ្នកប្រុសពួកខ្ញុំមកអង្គុយតម្បាញហ្នឹងរត់ទៅពេលជូននោមមិនបានហងពីនេះខ្ញុំមកបានហ្នឹងនេះវឿនឯងហ្នឹងឯងខ្ញុំបាក់ពួកនេះឯងអ្នកយកហ្នឹងខ្ញុំចង់ខាត់ឲ្យពួកយើងអំឯងទៅមកចោតពួកខ្ញុំមកអំពីអ្នកអំឯងលួចគេហើយនៅមកចោតលាក់កំហុសលើពួកខ្ញុំទៀតពួកនេះឯងច្រើនចង់ខាត់តែយើងពីរនាក់ហ្នឹងមែនខ្ញុំមិនបានលួចទេអំពួកយើងមិនបានយកទេអញអាចដាក់រោបាយយើងទៅពួកនាងណយនេះខ្លួនចោតដាក់គេមកពួកយើងមិនបានយកទេបានហើយនាងឃើញទេទាំងអស់ហ្នឹងគឺជាស្នាដៃរបស់នាងទុកដាក់របស់មិនចេះប្រចាំប្រចាំឯងទេធ្វើយ៉ាងណាទៅតែរកស្នៀតសក់នោះឲ្យបានម៉ែរបស់លោកណាបោះអ្នកម៉ែលោកតាអ្ហ៎ប្រុសអ្នកប្រុសកុយមានរឿងអីគឺលោកផារ្យានាំអ្នកនេះមកស្ម័គ្រនេះពេលនេះគាត់កំពុងតែចាំនៅផ្ទះអ្នកប្រុសបារោះអ្នកធ្វើមិនបានទេនាងម្នាក់នេះត្រូវតែសងយូរបានហើយបំបែកគ្នាធ្វើការរៀងខ្លួនទៅសុខសบายជាទេលោកអងសុខទេកូនជំរាបសួរលោកពូសូមទោសផងដែលឲ្យលោកពូចាំយូរប្រសាមុននេះបន្តិចគ្មានមានបញ្ហានៅឯរោងតំបាញ់រោងតំបាញ់មានរឿងអីទេរីកមុននេះបន្តិចខ្ញុំបានកោះហៅឲ្យអ្នកបម្រើទាំងអស់មកជុំគ្នាដោយសារតែស្នៀតសក់របស់នាយម៉ែខ្ញុំត្រូវបានបាត់តែมันមានពីណាគេហ៊ានសារភាពចេញមុខទេលោកពូចុះបងធីរីកគាត់ថាអ្នកណាគឺជាអ្នកដែលយកស្នៀតសក់របស់លោកអ៊ំអូនមកស្បារបស់ដែលបាននៅក្នុងផ្ទះគ្មានអ្នកក្រៅណាហ៊ានមកលួចក្រៅតែពីអ្នកនៅខាងក្នុងនេះឯងទៅរកមុខអ្នកយកឲ្យឃើញហើយដាក់ទោសវាកុំឲ្យវាមានដៃមានជើងទៀតបាទលោកគ្រូខ្ញុំនឹងសើបឲ្យឃើញប៉ុន្តែឥឡូវនេះខ្ញុំបានឲ្យគេសងជាអ្នកសងហើយព្រោះនេះជាអ្នកធ្វើឲ្យបាទកូនត្រេកមកថារបស់បបាត់ហើយស្អើបាត់ទៅមិនបាច់ដេញដោលអីច្រើនពេកទេណាតែម៉ែរបស់មានតម្លៃខ្លាំងណាស់ខ្ញុំមិនអោយបាត់ទៅយ៉ាងងាយៗអញ្ចឹងទេមើលចាស់អង្គុយគិតអង្គុយគូសំចិត្តចំចឹងនឹងហើយគ្មានឃើញបានស្អីទេមិនដឹងជាគិតអីទេអ៊ំខ្ញុំគិតមិនចាញ់ទេអត់ទៅធ្វើអីទៀតក៏នៅតែប៉ុណ្្នឹងដែរអូគូនេះបោះស្បាមកជួយគាត់សិនមកអត់តែបាយមានការអីហ្នឹងចាអត់មានអីទេអ៊ំខ្ញុំគ្រាន់តែម្ដងលេងតើអេសអនេះអ្នកបោះស្បា
កូនស្រីតែមួយគត់របស់លោកម្ចាស់ផាត់យ៉ានលោកម្ចាស់ផាត់យ៉ានត្រូវជាពូរបស់ធីរិតនឹងមែនអត់អមចាបងកិសោមិនបានជាអ្នកនេះស្គាល់ឈ្មោះខ្ញុំគឺមកពីខ្ញុំបានឮលោកពុកមកធីរិតនិយាយអំពីបងខ្ញុំក៏បានដឹងពីបញ្ហាបងនៅពេលនេះដែរបញ្ហាបន្តិចបន្តួចទេអ្នកនាងគឺមកពីខ្ញុំឆ្លើយប្រហែលតែខ្លួនឯងទៅបានជារឿងនឹងកាត់ឡើងតិចតួចអីអង្គុយមួយថ្ងៃនៅតែនឹងឃើញបានការចេញយ៉ាអីផងហ្នឹងមនុស្សដែលខ្ញុំប្រាថ្នាចង់ជួបបែរជាមិនបានជួបតែមនុស្សដែលខ្ញុំមិនគួរឲ្យជួបសោះបែរជាលេចមុខឡើងទៅវិញទ្រេតនិយាយបែបនេះមានន័យថាម៉េចខ្ញុំចង់បានន័យថាតាំងពីកាលមកលោកសទ្ធិមិនដែលសួរសុខទុក្ខកូនលោកសទ្ធិម្ដងណាឬមួយក៏កូនកញ្ចេះគេគ្មានតម្លៃសម្រាប់លោកសទ្ធិទ្រេតចូលសំលឹងស្ងួនពីចំណាទូសោកស្ដាយI could never choose You accept me soon